សូមបងប្អូនចុច like subscribe ដាក់រូបបណ្ដឹងដើម្បីទទួលបាននៅវត្តផ្សេងៗនិងចំណេះដឹងទាក់ទងនឹងការសាងសង់ផ្ទះ